ហើយគេចាប់ដើមសូមតបគេចាប់ដើមថាសូមមកធ្វើការលោកគ្រូហើយនឹងព្រះអង្គជាម្ចាស់របស់អង្គជាបច្ចៈរបស់គ្នាហើយកណាអានេះមកបកស្រាយប្រវត្តិទីក្រុងភ្នំពេញហើយកូនចាំអសិច្បាស់មកដែរហើយពីដើមឡើយមានស្ត្រីម្នាក់លោកអ្នកមានម្នាក់ជាស្រីគាត់ឈ្មោះថាជ័យដូនពេញគាត់រស់នៅក្បែរទន្លេណាទន្លេ4មុខចាក់មុខហើយពីថ្ងៃមួយវាភ្លៀងជាខ្លាំងហើយក៏តែដើមបពីមកទឹកជ្រះហើយគាត់ឃើញហើយគាត់ក៏ពវយ៉ាងដល់ធំឲ្យមកយកដើមពេលនឹងចេញមកវាស្ទះទន្លេនិយាយទៅព្រោះហើយក៏ឃើញពុទ្ធរូប4អង្គនៅក្នុងដើមឈើនោះហើយនឹងទេព្រះអង្គដែរហើយក៏ ក្រោយមកគាត់ពុកប្រមាណប្រមូលអ្នកធំអ្នកស្រុកនោះឲ្យទៅធ្វើវិធាមួយនៅកន្លែងនោះគឺថាគាត់ចាំឈ្មោះដែរតែអនុអានបន្តិចពេកហើយក៏បានធ្វើវិធានឹងហើយគឺយកពុទ្ធរូបនោះទៅដាក់ក៏ហើយក៏មានឈ្មោះមកដល់ថ្ងៃនេះអឺកន្លែងនោះឥឡូវគេហៅថាវត្តភ្នំពេញឥឡូវកាត់ទៅសវត្តភ្នំហើយចាំប៉ុណ្ណឹងទៅគ្រូ ចាំប៉ុណ្ណឹងឯងចាំអានបានចាប់បានចាំមកប៉ុណ្ណឹង ចប់សាច់នោះគេចាំចប់ ចាំអានបានតែចប់